Nǐ jī kāng bì tì sài bù qiú a zì sè réi. Nǐ jī kāng bì tì sài rú bā bù qiú a zì sè réi jiē piā sā kmài. Bù qiú a zì sè réi sōm sā kum lùng nè niēng tēng ó pì rát tēn nì Washington nè sā rát Amerik. ចាប់ពីរដ្ឋធានីវ៉ាស៊ីនតោននាងខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកតានាងកញ្ញាទាំងអស់ជាទីមេត្រីខ្ញុំបាទមួងណារ៉េតក៏សូមជម្រាបសួរលោកតានាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអង្គារ13រោចខែពិសាឆ្នាំរកានុប្បសៈពុទ្ធសករាជ2566ហើយដែលត្រូវនឹងថ្ងៃទី21ខែឧសភាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកតានាងស្ដាប់ព័ត៌មានប្រច
សង្គមស៊ីវិលស្នើឲ្យអ្នកឃោសនាបកនយោបាយឈប់ប្រើសារគំរាមកំហែងនិងជេរប្រមាថប៉ប្រឆាំងនៅខេត្តក្រចេះចោទអាជ្ញាធរមូលដ្ឋានថារៀបរៀងពលរដ្ឋមិនឲ្យចូលរួមឃោសនាបោះឆ្នោតពលរដ្ឋនៅខេត្តបាត់ដំបងចង់បានមេឃុំដែលអាចជួយដោះស្រាយបញ្ហាចំណាក់ស្រុកនិងបញ្ហាកសិផលគ្មានទីផ្សារ បងស្រីរបស់ស្ត្រីប្រកបរបរផ្លូវភេទដែលស្លាប់ដោយសារលងទឹកពេលសមត្ថកិច្ចដេញចាប់មិនចង់ប្រដឹងផ្ដាល់បន្តព្រោះគ្មានសង្ឃឹមឈ្នះក្តីរួមនឹងព័ត៌មានសំខាន់មួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទមុនរ៉េតសូមជូនព័ត៌មានពិស្ដា នៅក្នុងពេលដែលគណៈបកនយោបាយកំពុងតែធ្វើជានេការឃោសនារកសម្លេងគ្រប់គ្រងសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាសង្គមស៊ីវិលទទូចឲ្យអ្នកឃោសនាបកនយោបាយទាំងអស់ជៀសវាងការប្រើប្រាស់នៅសារទាំងឡាយណាដែលបង្ហាញនៅការគំរាមកំហែងបំផិតបំភ័យនិងប្រមាថបកនយោបាយផ្សេងទៀតដែលអាចបង្កជាហិង្សា ការអំពាវនាវរបស់សង្គមស៊ីវិលធ្វើឡើងខណៈដែលគេសង្កេតឃើញថាអ្នកឃោសនាបកនយោបាយមួយចំនួននៅប្រើសារគំរាមកំហែងនៅឡើយលោកយ៉ាងសជាមេត្តារីកាជំវិញព័ត៌មាននេះ នៅមុនពេលការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ផ្លូវការចាប់ផ្ដើមនៅថ្ងៃទី 20 ឧសភាគេតែងឮលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីបកកណ្ដាលអំណាចប្រមានពីការកាត់ឡើងនៅសង្គ្រាមប្រសិនបើគណៈបកប្រជាជនកម្ពុជាមិនបានដឹកនាំប្រទេសបន្តទៀត ឬប្រសិនបើគណៈបកប្រឆាំងឈ្នះឆ្នោតជាដើមក្រៅពីសារព្រមានពីសង្គ្រាមនេះទាំងលោកហ៊ុនសែនទាំងមន្ត្រីយោធាជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលសុទ្ធតែព្រមានប្រើកម្លាំងបង្ក្រាបឬវាបំបែកធ្មេញអ្នកណាដែលហ៊ានចេញមកតវ៉ាលទ្ធផលក្រោយការបោះឆ្នោតសារបែបព្រមានលាយឡំទៅដោយការឃោសនារបស់បកកណ្ដាលមុនយុទ្ធនាការឃោសនាចាប់ផ្ដើមនេះ បន្ទាយមនុស្សភិជ្រានយល់ថាជាការបំផិតបំភ័យរបស់បកកណ្ដាលក្តីប៉ុន្តែมันមានស្ថាប័នណាអាចធ្វើអ្វីបានឡើយរីឯគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬក៏ជបវិញលើកឡើងថាបើសារគម្រាមនោះធ្វើឡើងមិនស្ថិតក្នុងពេលឃោសនាបោះឆ្នោតដែលក៏ជបកំណត់ចន្លោះពីថ្ងៃទី 20 ឧសភាដល់ថ្ងៃទី 2មិថុនាទីនោះក៏ជបបំមានសមត្ថកិច្ចចាត់វិធានការលើអ្នកបញ្ចេញសារគម្រាមកំហែងឬបំផិតបំភ័យនោះទេមួយថ្ងៃមុនការឃោសនាបោះឆ្នោតចូលមកដល់ គូចបបានអញ្ជើញតំណាងគណៈបណ្ឌិតនយោបាយដែលចុះបញ្ជីបេក្ខជនបោះឆ្នោតទៅណែនាំពីនីតិវិធីសម្រាប់ការឃោសនាបោះឆ្នោតក្នុងចំណោមការហាមប្រាមទាំងឡាយគណៈបណ្ឌិតនយោបាយបេក្ខជននិងអ្នកគ្រប់គ្រងមន្ត្រីបានអនុញ្ញាតឲ្យនិយាយឬថ្លែងសារមានលក្ខណៈប្រមាថមាក់ងាយគំរាមកំហែងបំផិតបំភ័យឬញុយញងឲ្យប្រព្រឹត្តអំពើរំលោភនិងហិង្សាឡើយ ទោះជាយ៉ាងនេះក្តីសារឃោសនាលក្ខណៈបំផិតបំភ័យឃើញនៅតែកើតមានដដែលក្នុងពេលឃោសនាដែលគូចបកំណត់ជាក់ស្ដែងកាលពីថ្ងៃទី 20 ឧសភាដែលជាថ្ងៃឃោសនាដំបូងសហប្រធានក្រុមការងារចោះជួយស្រុកព្រៃកប្បាសខេត្តតាកែវមកពីគណៈបកប្រជាជនកម្ពុជាលោកពេជ្រសុផុនបានថ្លែងក្នុងពេលឃោសនាហើយដែលត្រូវបានសារព័ត៌មានក្នុងស្រុកបានដកស្រង់សម្ដីមកចុះផ្សាយលោកពេជ្រសុផុនថ្លែងប្រាប់ពលរដ្ឋថា ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី 4មិថុនាឆ្នាំ2017ខាងមុខនេះគឺជាការបោះឆ្នោតរវាងសន្តិភាពនិងសង្គ្រាមការអភិវឌ្ឍនិងវិនាសកម្មភាពរស់រានសម្បូរសប្បាយនិងសេចក្តីស្លាប់លោកក៏ថ្លែងចោទបកប្រឆាំងថាញុះញង់សកម្មជនបង្កើតចលនាក្នុងសង្គមហើយថែមទាំងមេញាបកប្រឆាំងថាសូមបីបង្គន់អនាម័យមួយក៏បកប្រឆាំងមិនបានធ្វើជូនប្រជាពលរដ្ឋផង ក្រោយពីមន្ត្រីបកកណ្ដាលណៃថ្លែងសារបែបនេះមួយថ្ងៃក្រោយមកគឺនៅថ្ងៃទី 21ឧសភាអ្នកគាំទ្របកកណ្ដាលណៃដដែលបានសម្ដែងការខឹងសម្បាចំពោះអ្នកគាំទ្របកប្រឆាំងមួយរូបដែលជាម្ចាស់ Facebook ឈ្មោះប៉ៃប៉ៃលីម្ចាស់ Facebook រូបនេះបានបង្ហោះវីដេអូឃ្លីបនិយាយថា
គណៈបកមួយនោះហួសចិត្តអត់មានខ្មែរទៅហើយលេងជួយយួនមកហើយខ្មែរដឹងអស់ហើយសរងប៊ីជេងក្រមាអីគេលែងយកហើយសារនេះបានធ្វើឲ្យអ្នកគ្រប់ត្រួតបកកណ្ដាលប្រតិកម្មដោយចាត់ទុកថានិយាយសម្ដៅលើគណៈបកប្រជាជនកម្ពុជាទោះជាយ៉ាងណាឆ្លើយតបចំពោះករណីទាំងពីរនេះអ្នកនាំពាក្យកោជបលោកហងពធាថ្លែងនៅថ្ងៃទី 22 ปีนี้มันตอนมีบันดังปีเพียกีนามุ้ยโกโจบอหนึ่งปีนิดมือปนแต่ลูกทางหกตัวปีนี้มันตอนมีบันดังปีเพียกีนามุ้ยโนเตจมพัวการในแต่ปีนี้ลูกเป็นเจ้าท่าโกโจบอกับปุ๊บปีนิดมือการในบันต้นเสียงเตียนโกโจบอมีอยู่ทางมุ้ยดำใบตามตามมือในรอสัมซาให้นั่งสมพุ่มสมรงในกาโกสลาบอชนาวนะปนแต่ปัจจุบันโกโจบอคนไอจีเนะกัดกระไดพองไอโกโจบอคนไอนั่งไอจีเนะเฟอร์กางีประดังตือนาแต่ในพองนุ่งอาจเฟอร์ไอเมียนกาจะบอกจะบอกด้วยก่อน ฉลุกลอมนี้นะลูกข้องพุทธิ์จะตุยเอาคณะปัญญโยบายไปกิจจุนหนึ่งเนี่ยกรมตรวจคณะปัตย์แต่งอ้อเตรียมอนุวัตรบ้านจบจุนในนิติวิธีโฆษณาบอชนาวจำนายเนี่ยสำรวจสำรวจภายในองค์เกตในคณะกรรมการคอนเฟรนซ์ลูกกรสว่างมีประสาทาจับมันอนุญาตเอาเนี่ยโฆษณาในเย่ปะปอดอกคนนโยบายหรือประมาทบังคอยเกหรือแม่งเงี้ยบุคคลนั่งปัตตาตีเลยขนมการณ์ใดนี้ลูกทานไปมีนเปียบดัง ก็จะบอกคือจินเนี่ยกำหนดท่าซาโฆษณาแบบนั้นในจิกาปะปอลด้านเนี่ยต่อไปสำหรับสังคมชีวะยังเมื่อคืนท่าซาแบบนั้นได้บัตรสัญญาเวียเจียบการจ้าหรือคำสมบัติหายเวียนในโครงการกลุ่มเรียนผมให้โครงการผมพัดผมให้เวียทักทายคุณชิดลักษณะเขาสมบัติหายเดี๋ยวไปใจก็จะบอกนั่งแต่จะมีสินค้าจิกาผมเวียนการในนวมหรือตัวอย่างไม่จ่ายนั่งแต่การในเตะดิบที่หรือว่าก็จะบอกได้เวียนใจนั่งเวียนแต่ในนอนรับจะสำหรับคณะปังอยู่ใบ បន្ទាប់ជានៅមុនការឃោសនាបោះឆ្នោតផ្លូវការលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែថ្លែងសារបំផិតបំភ័យប្រជាពលរដ្ឋឬប្រមានពីការកាត់ឡើងសង្គ្រាមក្តីប៉ុន្តែចាប់តាំងពីថ្ងៃចាប់ផ្ដើមឃោសនាបោះឆ្នោតផ្លូវការមកទល់ពេលនេះមិនទាន់ឃើញលោកហ៊ុនសែនចេញមុខជាសាធារណៈឬថ្លែងសារឃោសនាបោះឆ្នោតឡើយក្រៅតែពីសរសេរលើទំព័រ Facebook របស់លោកអំពីវនីអពរដ្ឋបោះឆ្នោតឲ្យបកកណ្ដាលនិងអគុណអ្នកគ្រប់គ្រងប៉ុន្តែលោកមិនបានសរសេរសារគម្រាមអំពីសង្គ្រាមឬការប្រមានបង្ក្រាបដោយលោកបានធ្វើមុនពេលឃោសនាបោះឆ្នោតឡើយ បន្ទាប់ពីមានសារព្រមានឬគម្រាមយ៉ាងណាក្តីព្រះមហាក្សត្រនៅតែអំពាវនាវឲ្យពលរដ្ឋចូលរួមបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាដោយកុំឲ្យពលរដ្ឋមានការបារម្ភពីការគៀបសង្កត់ការគម្រាមកំហែងឬសម្លុតបំភ័យពីជនឬបកនយោបាយណាមួយឡើយប្រអងអំពាវនាវឲ្យពលរដ្ឋត្រូវប្រើប្រាស់សិទ្ធិសេរីភាពរបស់ខ្លួនបោះឆ្នោតជ្រើសរើសបេក្ខជនឬគណៈបកនយោបាយដែលខ្លួនពេញចិត្តខ្ញុំយេសុជាមេតាអាស៊ីសេរីភ្នំពេញ លោកកម្មសខាប្រធានគណៈបកសង្គ្រោះជាតិដែលបានចោះមកឃោសនារកសម្លេងឆ្នោតរយៈពេល2ថ្ងៃតាមឃុំសង្កាត់មួយចំនួនអ្នកខេត្តប្រស័យអនុនិងខេត្តកោះកុងចាប់ពីថ្ងៃទី 26ដល់ថ្ងៃទី 22ខែឧសភាបានប្រកាសប្រាប់អ្នកគ្រប់គ្រងថាបបៈនៃឆ្នាំការបោះឆ្នោតជាតិឆ្នាំ2018បានដឹកនាំប្រទេសរដ្ឋាភិបាលថ្មីនឹងលុបក្រសួងអភិវឌ្ឍជនបទចោលដោយផ្ដល់ថាវិការផ្ទាល់ទៅឲ្យឃុំសង្កាត់វិញលោកដានអយុធ្យារាយការណ
ដែលមានទាំងរៀបចំពិធីជួបជុំនៅតាមទីស្នាក់ការគណៈបកនិងហែកក្បួនឃោសនាតាមមូលដ្ឋានរៀងៗខ្លួន ការឃោសនានេះគណៈបកនីមួយៗបានអួតពីសមិទ្ធផលនិងគោលនយោបាយល្អៗរបស់គណៈបកនីមួយៗដើម្បីសុំការគាំទ្រពីម្ចាស់ឆ្នោតយុទ្ធនាការនេះលោកកឹមសខាប្រធានគណៈបកសង្គ្រោះជាតិដែលបានចុះមកឃោសនារកសម្លេងឆ្នោតរយៈពេល 2 ថ្ងៃតាមឃុំសង្កាត់មួយចំនួនអ្នកខេត្តព្រះសីហនុនិងខេត្តកោះកុងចាប់ពីថ្ងៃទី 21ដល់ថ្ងៃទី 22ខែឧសភាបានប្រកាសប្រាប់អ្នកគាំទ្រថា បើបាក់ខ្លួនឈ្នះការបោះឆ្នោតជាតិឆ្នាំ 2018បានដឹកនាំប្រទេសនិងលុបក្រសួងអភិវឌ្ឍជនបទចោលព្រោះមិនបានបម្រើដល់ប្រយោជន៍ប្រជាពលរដ្ឋនិងចាយថវិកាជាតិខ្ជះខ្ជាយ លោកកម្មសខាបានពន្យល់អត្ថន័យពាក្យដូរឬមិនដូរទៅសមាជិកគាំទ្ររាប់រយនាក់នៅតាមមូលដ្ឋាននីមួយៗ លោកថាពាក្យដូរឬមិនដូរក្នុងន័យនេះគឺចង់សំដៅទៅលើសកម្មភាពអ្នកថ្នាក់អនាគតត្រូវដូរមេឃុំចៅសង្កាត់មិនស្អាតស្អំដាក់ជំនួសមេឃុំចៅសង្កាត់អ្នកស្អាតស្អំឬមិនមានបព្វនិយមហើយមានសកម្មភាពការងារជួយដល់កង្វល់ពលរដ្ឋជាដើម
ប្រតិកម្មតបការលើកឡើងរបស់លោកកឹមសខាដែលថានៅពេលគណៈបកសង្គ្រោះជាតិឆ្នះឆ្នោតនិងលុបចោលក្រសួងអភិវឌ្ឍជនបទនោះលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានបញ្ជាក់ថាការលើកឡើងរបស់លោកកឹមសខានាំឲ្យមានការភ្ញាក់ផ្អើលដល់មតិសាធារណជនជាពិសេសបណ្ដាញព័ត៌មានជាតិនិងអន្តរជាតិ លោកផៃស៊ីផានបានចាត់ទុកការប្រកាសលុបចោលក្រសួងអភិវឌ្ឍជនបទថាមិនខុសគ្នាពីយុទ្ធនាការបំផ្លាញឆ្នាំបាយនិងបំផ្លាញជីវភាពកម្មករកម្ពុជាដែលអតីតប្រធានគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីបានញុះញង់កុំឲ្យអ្នកបណ្ដាក់ទុនរបស់សហគមន៍បរទេសមកកាន់កម្ពុជាដោយពេលកន្លងមកដែរលោកផៃស៊ីផានបានចោទមេដឹកនាំគណៈបកសង្គ្រោះជាតិ ថាមានបំណងបំផ្លាញជីវភាពនៃការរីចចម្រើនរបស់ប្រជាកសិករនៅតាមទីជនបទនាថ្ងៃអនាគតអ្នកអង្គការបោះឆ្នោតអង្គការខុមហ្វ្រែលអ្នកស្រីជាបសធីរីនិងជាអ្នកសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តព្រះសៀនុផ្ដល់សម្ភារថាកម្មវិធីឃោសនារកសម្លេងឆ្នោតរបស់គណៈបកនយោបាយនីមួយៗមានដំណើរការល្អនិងគ្មានវិវាទអ្វីកើតឡើងនោះទេ អ្នកស្រីផ្ដាល់តម្លៃខ្ពស់ទៅលើសកម្មភាពដឹកនាំរបស់ដំណើរគណៈបកនយោបាយនីមួយៗពិសេសគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិទាំងនៅទីប្រជុំជនរហូតដល់មូលដ្ឋាននានាទូទាំងខេត្តព្រះសីហនុបានបង្ហាញភាពចាស់ទុំនិងមានសុជីវធម៌ខាងនយោបាយក្នុងទូនាទីជាអ្នកដឹកនាំ អ្នកស្រីសធិរីអះអាងថាចាប់ពីថ្ងៃទី20ខែឧសភាមកសកម្មភាពចុះឃោសនាបោះឆ្នោតឃុំសង្កាត់អាណត្តិ4នៃខេត្តព្រះសីហនុមានដំណើរការរលូននិងមានកម្លាំងនគរបាលបានដាក់ពង្រាយនៅតាមមូលដ្ឋាននីមួយៗរងចាំការពារសន្តិសុខនិងរក្សាស្ថានភាពនៅពេលហែកក្បួនតាមផ្លូវសាធារណៈជាដើម នាការជួបជុំសមាជិកគាំទ្រការពិធីអាទិត្យទី21ខែឧសភានាទីស្នាក់ការធំគណៈបកសង្គ្រោះជាតិប្រចាំខេត្តព្រះសីហនុលោកកឹមសខាបានលើកយកគោលនយោបាយរីចចំណេញល្អចំនួន5របស់គណៈបកនេះនៅពេលគណៈបកសង្គ្រោះជាតិឈ្នះជាមេឃុំចៅសង្កាត់នៅថ្ងៃទី4ខែមិថុនាមានដូចជាផ្ដល់សិទ្ធិអំណាចជូនប្រជាពលរដ្ឋក្នុងការចូលរួមអភិវឌ្ឍឃុំសង្កាត់លើកកម្ពស់ជីវភាពប្រជាពលរដ្ឋនិងអភិវឌ្ឍដោយធានាការពារធនធានធម្មជាតិសម្រាប់ប្រជាពលរដ
ដល់សេវាសាធារណៈឲ្យមានប្រសិទ្ធភាពដោយមិនរើសអើងមិនពុករលួយធានាការពារសន្តិសុខដោយទប់ស្កាត់បំបត្តិគ្រឿងញៀនលបាយស៊ីសងនិងចោរកម្មនៅវិមជ្ឈការអំណាចសេវាសាធារណៈហើយឃុំសង្កាត់នៅទូទាំងប្រទេសនិងទទួលបានថវិកា 50,000 บาทឆ្នោតឃុំសង្កាត់អាណត្តិ4មានរយៈពេលដល់4ថ្ងៃចាប់ពីថ្ងៃទី20ខែឧសភាដល់ថ្ងៃទី2ខែមិថុនាឆ្នាំ2017ខេត្តព្រះសៀនុមានគណៈបុណ្យយោបាយចំនួន5បានដាក់បេក្ខជនឈរឈ្មោះប្រកួតប្រជែងរួមមានគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកខ្មែររួមរួមជាតិគណៈបកហ្វុនសិនពេជ្រនិងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខ្ញុំដែននិយាយជាអាស៊ីសេរីខេត្តព្រះសៀនុ បាទលោកអ្នកស្ដាប់ជាទីមេត្រីអាស៊ីសេរីនឹងបន្តរៀបចំវេទិកាពិសេសចំនួន2ទៀតដើម្បីឲ្យប្រជាពលរដ្ឋជាម្ចាស់ឆ្នោតរួមមានក្រុមនិស្សិតបញ្ញវន្តមន្ត្រីសង្គមស៊ីវិលនិងពលរដ្ឋទូទៅប្រមាណ50នាក់សួរដេញដោលដោយផ្ទាល់ទៅកាន់មេដឹកនាំគណៈបកនយោបាយចំនួន5អំពីសមត្ថភាពរបស់បកទាំងនោះក្នុងការដោះស្រាយបញ្ហាចម្បងៗក្នុងសង្គមនៅពេលដែលគណៈបកជាប់ឆ្នោត ដំណើរគណៈបកទាំង5រូបមកពីគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកហ៊ុនសែនពេជ្រគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងគណៈបកខ្មែររួបរួមជាតិជាវាគ្មិនក្នុងវេទិកានេះវេទិកានេះនឹងផ្សាយចេញពីសន្តិការសានវេដែលនឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី23ខែឧសភានិងថ្ងៃសុក្រទី2ខែមិថុនាសម្រាប់កម្មវិធីវិទ្យុ នឹងផ្សាយចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះយប់នឹងកម្មវិធីទូរទស្សន៍ចាប់ពីម៉ោង8:35នាទីដល់ម៉ោង9:35នាទីយប់លោកអ្នកនាងអាចទស្សនាការផ្សាយផ្ទាល់វេទិកានេះតាមទំព័រ Facebook Azizarai ដែលមានអាសយដ្ឋាន www.facebook.com/rfa-cambodia សូមអរគុណ បាទលោកអ្នកស្ដាប់ជាទីមេត្រីនៅឯខេត្តក្រចេះឯណោះ សកម្មជនគណៈបកប្រឆាំងនៅក្នុងខេត្តនេះចោទអាញាធម៌មូលដ្ឋានមកពីគណៈបកប្រជាជនកម្ពុជាថារារាំងពលរដ្ឋមិនឲ្យចូលរួមយុទ្ធនាការឃោសនាបោះឆ្នោតរបស់គណៈបកសង្គ្រោះជាតិ
ការចោតប្រកាសនេះធ្វើឡើងនៅគ្រាដែលអាជ្ញាធរភូមិកពោសង្កាត់អូរឫស្សីក្រុងក្រចេះបានហាមពលរដ្ឋណាដែលធ្លាប់ទទួលអំណោយពីគណៈបកប្រជាជនកម្ពុជារួចហើយមិនត្រូវចូលរួមយុទ្ធនាការឃោសនាបោះឆ្នោតឲ្យបកនយោបាយផ្សេងនោះឡើយលោកម៉ែនសុធីរាយការណ៍ជុំវិញព័ត៌មាននេះ បេក្ខជនក្រុមប្រឹក្សាសង្កាត់អូរឫស្សីក្រុងក្រចេះរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃទី22ឧសភាថាញាធរភូមិកពោនិងបកពួកមួយចំនួនបានខ្លមមើលពលរដ្ឋនិងរៀបរៀងអ្នកភូមិមួយចំនួនមិនអោយចូលរួមស្ដាប់សារនយោបាយរបស់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី21ឧសភាបេក្ខជនក្រុមប្រឹក្សាសង្កាត់អូរឫស្សីក្រុងក្រចេះលោកហួងចំណាប់យល់ថាពលរដ្ឋគ្រប់រូបមានសិទ្ធិចូលរួមស្ដាប់សារនយោបាយគ្រប់គណៈបកនយោបាយទាំងអស
ទទួលអំណោយពីគណៈបកប្រជាជនកម្ពុជាមន្ត្រីចូលរួមយុទ្ធនាការឃោសនាបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិបានទេលោកចាត់ទុកករណីនេះជាទម្រង់នៃការគម្រាមកំហែងសិទ្ធិពលរដ្ឋផ្ទុយពីក្របខណ្ឌច្បាប់លោកថាក្រុមការងារគណៈបកសង្គ្រោះជាតិបានរាយការណ៍បញ្ហានេះទៅគណៈកម្មការរៀបចំការបោះឆ្នោតសង្កាត់រួចហើយនិងពុំទាន់រៀបចំពាក្យបណ្ដឹងនៅឡើយទេ ការពិតថ្ងៃទី21ឧសភាតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិលោកសុនឆៃសកម្មជនបពប្រឆាំងនិងពលរដ្ឋប្រមាណជាង300នាក់បានប្រារព្ធយុទ្ធនាការឃោសនាបោះឆ្នោតនៅសង្កាត់អូរស័យក្រុងក្រចេះ ដើម្បីផ្សព្វផ្សាយសារនយោបាយបដិបត្តិខ្លួនទៅសកម្មជននិងពលរដ្ឋនៅខេត្តក្រចេះអាស៊ីសេរីមិនអាចតាក់ទងមេភូមិកប៉ូលោករស់ឆេងដើម្បីសុំការឆ្លើយបំភ្លឺករណីនេះបានទេនៅថ្ងៃទី22ឧសភាព្រោះទូរស័ព្ទមិនអាចតាក់ទងបានចំណែកអនុប្រធានគណៈកម្មការរៀបចំការបោះឆ្នោតនៅខេត្តក្រចេះលោកតាន់តារាឲ្យដឹងថាកើចោបបំទាន់ទទួលពាក្យបណ្ដឹងករណីនេះនៅឡើយទេលោកយល់ថាប្រសិនបញ្ញាធនារារាំងពលរដ្ឋមិនឲ្យចូលរួមយុទ្
ខេត្តក្រចេះមានឃុំសង្កាត់ចំនួន34និងមានគណៈបកនយោបាយចំនួនប្រាំបីឈរឈ្មោះជាបេក្ខជនក្រមប្រសាឃុំសង្កាត់រួមមានគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកហ៊ុនសិមពេជ្រគណៈបកខ្មែររួមជាតិគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យគណៈបកជនជាតិដើមដើម្បីប្រជាធិបតេយ្យនិងគណៈបកសញ្ជាតិកម្ពុជា អ្នកសម្របសម្រួលផ្នែកអង្គការនៃគណៈកម្មាធិការខំហ្វ្រែលលោកកនសាវ៉ាងយល់ថាអាញាធិបភូមិមិនត្រូវយកទុននីតិរបស់ខ្លួនរារាំងពលរដ្ឋមិនឲ្យចូលរួមយុទ្ធនាការឃោសនាបោះឆ្នោតរបស់គណៈបកនយោបាយណាមួយនោះទេបើទោះបីជាការរារាំងនោះធ្វើឡើងដោយពាក្យសម្ដីក្តីវាអាចបង្កឲ្យពលរដ្ឋភិតភ័យហើយបញ្ហានេះក៏ជាទម្រង់នៃការគម្រាមកំហែងសិទ្ធិពលរដ្ឋដែរលោកថាអ្នកដែលមិនសុខចិត្តបញ្ហានេះអាចប្រឹងទៅគណៈកម្មការរៀបចំ
ហើយបានធ្វើបានការរៀបរៀងគឺមិនត្រូវការមិនត្រូវបានបង្កាត់បង្ខំពីបុគ្គលឬពីដំណាមួយទេអានឹងវាជាករណីមួយខុសឆ្គងហើយណាការរៀបរៀងហើយរៀបរៀងហ្នឹងបើនៅក្នុងទូបញ្ញត្តិអាចមានបញ្ហាច្រើនកន្លងទៅព្រះមហាក្សត្រព្រះនរោត្តមសីហមុនីធ្លាប់អំពាវនាវឲ្យជនរួមជាតិអ្នកបោះឆ្នោតទាំងអស់អញ្ជើញទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នានិងបោះឆ្នោតទៅតាមសតិសម្បញ្ញៈរបស់ខ្លួនកុំព្រួយបារម្ភពីការគៀបសង្កត់
ការបោះឆ្នោតនៅថ្ងៃទី4ខែមីនាឆ្នាំ2017គឺជាការបោះឆ្នោតជាទូទៅសកលដោយសម្ងាត់អនុលោមតាមរបបប្រជាធិបតេយ្យសេរីពហុបកខ្ញុំម៉ាន់សុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែង ឃុំសង្កាត់របស់លោកអ្នកមានបញ្ហាអ្វីធំជាងគេដែលលោកអ្នកចង់ឲ្យក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិថ្មីដោះស្រាយឲ្យបាននោះបញ្ហាពេលផ្លូវផ្លូវឥឡូវបែកទៅខូចអស់ខ្ញុំសុំសំណូមពរឲ្យអាជ្ញាធរជួយសម្ដេចអីចឹងជួយធ្វើផ្លូវនោះឲ្យស្អាតគឺតាមពួកខ្ញុំមកឥឡូវអត់មានផ្លូវស្អាតទេហើយតែព្រៀងមកនឹងលិចលំឲ្យ តើគណៈបកណាដែលលោកអ្នកគិតថាមានសមត្ថភាពដោះស្រាយបញ្ហានេះបានមានតែគណៈបកប្រជាជនដែលជួយពួកខ្ញុំបានធ្វើផ្លូវទៅអីហើយឲ្យសម្រាមឲ្យស្អាតអញ្ចឹងផ្លូវចូលមកឲ្យស្អាតចាសូមសំណូមពរតែប៉ុណ្្នឹងបាទលោកអ្នកនាងជាទីមេត្រីនៅឯខេត្តបាត់ដំបងឯណោះ
ពិតជាស្ថានជាតិប្រជាធិបតេយ្យសម្រាប់កិច្ចការអន្តរជាតិឬក៏ហៅកាត់ថា ពួកគាត់ចង់បានមេឃុំណាដែលមានសមត្ថភាពជួយដោះស្រាយបញ្ហាទាំងនេះឲ្យមានប្រសិទ្ធភាពលោកហុំចម្រើនរីកាជំនវិញព័ត៌មាននេះអ្នកចូលរួមនៅក្នុងវេទិកាដែលរៀបចំឡើងនៅវត្តសុវណ្ណបុប្ផាហៅវត្តស្លក្រាមឃុំវត្តមឹមភាកច្រើនចាប់អារម្មណ៍និងបានលើកដៃឡើងសួររយៈពេល 1 បញ្ហាដំណ័យកសិផលចុះថោកបញ្ហាគ្មានការងារធ្វើដែលនាំឲ្យពួកគាត់ធ្វើចំណាក់ស្រុកនិងសង់ផ្លូវនៅក្នុងមូលដ្ឋានឲ្យបានប្រសើរឡើងជាដើមដោយសារតែសង្កេតឃើញថាភូមិមួយចំនួននៅក្នុងឃុំវត្តមឹមយើងនេះមានការខ្វះខាតប្រព័ន្ធទឹកស្អាតដើម្បីប្រើប្រាស់ដូចជាភូមិអូរសាលៅអន្លង់លវៀននិងកំពង់ឆ្លងតើអស់លោកដែលជាតំណាងគណៈបកទាំងបួននៅក្នុងកម្មវិធីនេះលោកមានវិធីសាស្ត្រនិងគោលនយោបាយបែបណាដើម្បីដោះស្រាយ ជុំគជាបរតលោកជាឆ្នោតដើរសម្រួលធ្វើម៉េចឲ្យផ្នែកផ្សេងផ្សេងធ្វើឲ្យបានចម្រើនលូតលាស់បេតិជនគណៈបកនយោបាយដែលបានចូលរួមធ្វើជាវិក្កមិនមកពីគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកហ៊ុនសែនពេជ្រនិងគណៈបកខ្មែររួមរួមជាតិតំណាងគណៈបកនយោបាយបានឆ្លើយសំណួររបស់ពលរដ្ឋម្ដងម្នាក់រយៈពេល 2 ទីដោយម្នាក់ម្នាក់ខំប្រឹងបង្ហាញគោលនយោបាយរបស់បករៀងៗខ្លួនដើម្បីឆ្លើយតបតាមសំណូមពររបស់ម្ចាស់ឆ្នោតទោះជាយ៉ាងណាពលរដ្ឋចាប់អារម្មណ៍ខ្លាំងទៅលើបេក្ខជនមកពីគណៈបកចំនួន 2គឺបកកណ្ដាលអំណាចនិងបកប្រឆាំងព្រោះបានឆ្លើយក្បោះក្បាយនិងមានហេតុផលប្រហាក់ប្រហែលគ្នាបេក្ខជនគណៈបកសង្គ្រោះជាតិឃុំវត្តមឹមលោកណូវិនលើកយកគោលនយោបាយថាវិការ 50 ដុល្លារសម្រាប់ដោះស្រាយការអភិវឌ្ឍនៅក្នុងមូលដ្ឋានបើសិនគណៈបកនេះឈ្នះឆ្នោតបានដឹកនាំរដ្ឋាភិបាលបាទដូច្នេះសូមបងប្អូនរួមរងសាមគ្គីគ្នាណាស្រឡាញ់គ្នាបំរើផលប្រយោជន៍តែមួយអត់មានរើសអើងមិនប្រកាន់បាក់ពួកគឺបំរើដោយស្មោះបំរើដោយតម្លាភាពណាមិនមែនកាប់គេងវាយវេរបើឃើញថាមានខុំសង្គ្រោះជាតិពុករួយអាសមត្ថភាពដូចចឹងទៅមានអីដូរបានតើ ចំណែកបេក្ខជនមកពីគណៈបកប្រជាជនកម្ពុជាលោកអឹមស្វាងមានប្រសាសន៍ថាលោកនឹងបន្តគោលនយោបាយការអភិវឌ្ឍផ្លូវប្រព័ន្ធធារាសាស្ត្រនៅក្នុងភូមិឲ្យមានការរីកចម្រើនទៅមុខទៀតអញ្ចឹងគោលការណ៍របស់គណៈបកប្រជាជនកម្ពុជាគឺយើងបានខិតខំជំរុញការស្ដារប្រព័ន្ធធារាសាស្ត្រ បច្ចុប្បន្នយើងកំពុងស្ដារអូរមកណាដើម្បីយកទឹកនេះឲ្យទុកឲ្យប្រជាពលរដ្ឋប្រើប្រាស់ឲ្យទីពីរយើងស្ដារអូរនេះដើម្បីរុញទឹកចូលទៅក្នុងបឹងខ្នាហើយមួយទៀតគឺយើងមានគោលនយោបាយជាមួយកម្មវិធីហាត់ស្បាយកម្មវិធីបំរែមរួលអាកាសធាតុយើងនឹងលើកគម្រោងស្ដារបន្លាយបីខ្សែទៀតទោះជាយ៉ាងណាអ្នកចូលរួមខ្លះជជែកគ្នាហាក់មិនទាន់ជឿនឹងការឆ្លើយតបរបស់តំណាងគណៈបកនយោបាយទាំងអស់នោះទេ វេទិកានេះមានរយៈពេល2 ម៉ោងគឺចាប់ពីម៉ោង 8 ដល់ម៉ោង 10 ព្រឹកក្នុងគោលបំណងផ្ដោតទៅលើអនាគតរបស់ម្ចាស់ឆ្នោតក្នុងការអភិវឌ្ឍឃុំរបស់បេក្ខជនជាប់ឆ្នោតថ្មីនិងផ្ដល់ឱកាសឲ្យគ្រប់គណៈបកនយោបាយបានបង្ហាញពីគោលនយោបាយរៀងខ្លួនដើម្បីឲ្យពលរដ្ឋសម្រេចចិត្តជ្រើសរើសវិទ្យាស្ថានជាតិប្រជាធិបតេយ្យសម្រាប់កិច្ចការអន្តរជាតិ NDI នឹងមានរៀបចំវេទិកាសួរដេញដោលបេក្ខជនឈោះឈ្មោះមេឃុំចៅសង្កាត់នៅខេត្តតាកែវនិងខេត្តក្រចេះបន្តបន្ទាប់ទៀតខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបងចាលោកដានៀងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington អ្នកភូមិស្រះកែវឃុំបង្រោជាង100នាក់បាននាំគ្នាមកតវ៉ានៅទីរួមខេត្តឧត្តរមានជ័យកាលពីសប្តាហ៍មុនដើម្បីជំរុញឲ្យអភិបាលខេត្តនេះពន្លឿនការដោះស្រាយបញ្ហាសំណងដីស្រែនិងចំការដោយសារការសាងសង់ទំនប់ស្ទឹងស្រែងទី 2របស់ក្រុមហ៊ុនចិនស៊ីណូហៃដ្រូលោកនាងកញ្ញានឹងបានស្ដាប់សេចក្តីការពុះស្ដាមពីរឿងនេះនាពេលបន្តិចទៀតនេះ បាល់លុននាងជាទីមេត្រីពិធីបុណ្យសពទានមួកខៀវកម្ពុជាមួយរូបនៅភ្នំពេញបានបញ្ចប់ហើយនៅរសៀលថ្ងៃទី 22 ខែឧសភាម្សិលមិញ
ពិធីបុណ្យនេះត្រូវបានរៀបចំឡើងដោយក្រសួងការពារជាតិនិងគ្រួសារនៅឯវត្តក្រាំងធ្នង់ក្នុងសង្កាត់ក្រាំងធ្នង់រាជធានីភ្នំពេញសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកលេងមាលីជុំវិញរឿងនេះ ពិធីបុណ្យសពទីហានមុខខៀវមួយរូបក្នុងចំណោមបួនរូបគឺលោកអនុសេនីយ៍តូសៀងនរិននៅរាជធានីភ្នំពេញបានបញ្ចប់ជាផ្លូវការនៅវេលាម៉ោង3រសៀលថ្ងៃទី22ឧសភាបន្ទាប់ពីការផ្ដល់ភ្លើងបូជាតាមរយៈកំជ្រួចដោយអគ្គនាយករងមជ្ឈមណ្ឌលជាតិគ្រប់គ្រងកងកម្លាំងរដ្ឋសាសន្តិភាពបោះសម្អាតមីននិងកាកសំណល់សង្គ្រាមគឺលោកឧត្តមសេនីយ៍សួងខុននី ប្រកបដោយសេចក្តីរាយការណ៍របស់មេដាបៃតានិងបងប្អូនគ្រប់គ្រប់រូបដើម្បីឆ្លើយតបចំពោះស្ថាប័នក្នុងគុណបំណាច់ដ៏ធំធេងរបស់អនុស្នេយ៍តូសៀងនរិនដែលបានបម្រើជាតិមាតុភូមិសាសនាព្រះមហាក្សត្រសពលោកសៀងនរិនរួមជាមួយសពទីហានមុខខៀវកម្ពុជា3រូបផ្សេងទៀតដែលបានពលីជីវិតក្នុងបេសកកម្មរដ្ឋសន្តិភាពក្រុមឆាតអង្គការសហប្រជាជាតិនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលកាលពីថ្ងៃទី9ឧសភា ត្រូវបានអង្គការសហប្រជាជាតិបញ្ជូនតាមយន្តហោះមកដល់កម្ពុជាវិញនៅយប់ថ្ងៃទី21ឧសភាសពទាំងនេះត្រូវបានចូលរួមទទួលដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្នាក់ដឹកនាំរដ្ឋាភិបាលទូតនិងមន្ត្រីអង្គការសហប្រជាជាតិនៅកម្ពុជាសពបីរូបផ្សេងទៀតត្រូវបានបញ្ជូនបន្តទៅធ្វើបុណ្យនៅស្រុកកំណើតឯខេត្តពោធិ៍សាត់ស្វាយរៀងនិងសៀមរាប ពុកសពលោកសៀងនរិនគឺលោកសៀងសែនមានប្រសាសន៍ថាលោកបានរៀបចំពិធីបុណ្យឧទ្ទិសកុសលដល់វិញ្ញាណក្ខន្ធកូនរបស់លោកបានពីលើកហើយគឺនៅថ្ងៃទី9ឧសភាដែលជាថ្ងៃស្លាប់ម្ដងខួប7ថ្ងៃម្ដងហើយនៅថ្ងៃទី22ឧសភាជាពិធីបុណ្យលើកទី3 ពិធីបុណ្យសពលើកទី3ដែលរៀបចំដោយក្រសួងការពារជាតិនៅឯវត្តក្រាំងធ្នង់រាជធានីភ្នំពេញ បាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញបាទសពទាហានមុខខៀវដែលត្រូវបញ្ជូនទៅខេត្តសៀមរាបនោះបានបញ្ជូនមកដល់លំនៅឋាននីភូមិកំពង់ក្តីស្រុកជីក្រែងរបស់ខេត្តសៀមរាបហើយកាលពីវេលាម៉ោង2ទៀបភ្លឺនៅថ្ងៃទី22ខែឧសភានៅឯលំនៅឋានគ្រួសារនៃសពរបស់យោធិនពលីឈ្មោះអឹមសំគឺមានមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធព្រមទាំងពលរដ្ឋនិងសាសានុសិស្សជាច្រើន បានមកចូលរួមយ៉ាងកក់ក្ដៅដើម្បីគោរពវិញ្ញាណក្ខន្ធនិងធ្វើបុណ្យទៅតាមប្រពៃណីខ្មែរលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះ គណៈប្រតិភូចំនួន20ស្ថាប័ននិងអង្គភាពបាននាំគ្នាទៅគោរពវិញ្ញាណក្ខន្ធយោធិនពលីដែលជាកងរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនៅឯលំនៅឋាននីភូមិកំពង់ក្តីស្រុកជីក្រែងចម្ងាយប្រមាណ70គីឡូម៉ែត្រភាគខាងកើតពីទីរួមខេត្តសៀមរាបកាលពីព្រឹកថ្ងៃច័ន្ទទី22ខែឧសភា
การนอมคณีโจลตุกรุบวิญญาณคันนี่บรรทบปีสอบประบอกเวรศนัยไตรอึมซ้อมได้ชี้กองกำลังเรศาสันติเพียประบอกองการสหประชาชาติมาเนี่ยขนงจำนำใบเนี่ยเสียงตีดได้เปรี้ยลีนูซาเทรนารอดแอฟริกันดานูตรวจทับพิบาลหนึ่งองการสหประชาชาติบรรจุหมกดอนลมนูทานวิ่งหมอก อาเกนิยุรองไม่เชื่อมันโดนเจียดกรุบกรองกำลังเรศาสันติเพียบบอสมอันมิดหนึ่งสำนอลสังเกียมได้ชี้แนะนำสอบโยธินเปรีมกอิกรมกรุซาคือลูกอดดอมมาสนัยไออุ้มวันถาลูกมินประสาโนโรเซียทั้งไงจันตีมาเพย์ปีไข่อุสเพียถาสอบประบอกโยธินจังบุญได้เปรีโนซาเทียนารอดแอฟริกันดานโนบานมกดอลเปลี่ยนยนห์ฮออันตรายเจ็ดพนมเปิงการปีมองเจียงพรำใบหยุบทั้งไงตีมาเพย์มวยไข่อุสเพีย ลูกดอมมาสนัยอมวันทาบัญเชตาประมุกรัฐพิบาลหนึ่งกระทรวงการปิจิตในปฏิกรรมปุจีบานยกจตุกดาขบุบมพอดจมปูสอบโยธินแตงบุญรูปได้เปรีโนแอฟริกันดาลขนงบปะไฮจุยเรศาสันติเพียบอ้อยองกาสหประชาชาติโนเปรีกรรมต่อทุ่มเคยนี่ได้เคยในวิริยะเพียบลองไอคลาฮันระบบวิริยะกองทัพกัมพูชีได้บานเจงตือผมเป็นเพื่อเกิดในเลือดตึกใดในซาเทียนาอเมริกาดาลก็โดยเชื่อมันได้ประเทศมวยจุ่มนวลในเลือดสกอลุกนี่ได้ เอาขยมเพื่อดำเนินมาดอลกันไล่กับรถปีที่บอลซอบในน้องสตรอปตีไกรแฮซิมเรียมลีนในเวลีมาวงปีตอบเนตีในไงตีมาเพย์ปีไข่อุสเพียชนะปีปอนดอกปีกรมครูซาร์บอยโยเทนเปรีเอ็มซอมอ้อยดังถ่าคือหนึ่งเฟอร์ปีที่บอลอุตุกซอลจูนดอลวิญญาณคันพเดจิตีสโรลังนี้ระยะปีไปทั้งไงจับปีทั้งไงจันรหุตดอลทั้งไงปุตตีมาเพย์บุญไข่อุสเพียมุนหนึ่งบรรจบซอบนี้เต้าตามประปีนี้ขมาย เพรียรบสอบโยธินเปรีเนสไรตันเพรวัตเมียนประสาทาเนสไรเมียนอารมณ์สงบจัดบรรทบปีรวัตทาพิบาลบันปรังปรายดักสอบสวามัยระบอเนสไรหมกอ้อยกรมครูซาคืนหมกเจจงตรอยเนตูเจียงนาเนสไรตันเพรวัตเนาตายปรุยบารมอัมปิสธานเพียบรูนาระบอเนียงหนึ่งก้นประตูมาเนะบรรทบปีพดัยได้เจจุมโฮครูซาดอรึงม้อมบันเลียจะลูกเต้าเมียนตรลบวิ่งเน ในวักย้ำเปรีจิตวิตรีครูซาย้ำสับรันพอดนานาของเมียนโมระเพียบพอดได้แบกจัดบานเปรีจิตวิตรคือดำใบเชียดนั่งดิคบโลในย้ำคือจิเมครูซาแล้วอัดอีกกระตือมีนติกังติเตะแล้วโกย้ำในโตจันโจเรียนสำคัญคือจังอายคือจมเชรโกอายเรียนบานจับจองจับตามโดยเกนูอารมณ์นูทานพุ่มกุมปงกระไดสระจีไกรจับตังตายปีประปรลึมคือเมียนรถยนต์ระบักกองกำลังเรศาสันติ เพียบในองการสหประชาชาติดำเรียบจูนมกรงบนสับตรีตราพร้อมทั้งเมียนกองตรายกิตยุกองเรียกอาวุธหัดโชยเยมชุกซับหายกันเนี่ยปฏิภูชิจรันสถาบันบันนอมโยกกำรองกาโจลกรุบวิญญาณคันโยธินเปรีอึมซ้อมเจียบันต่อบันตอบขณี อึมซ้อมคือเจติเฮียนมุคิวมเนะดาเรซาซอนติเพียบออยองกาสะประเจจีดจีเนะบากบ่อหายกวาดบานสลับจีมวยโยธินใบเนะเซียงตีดชมูเซียงโนรินจีจำนวยกาตรวจปีนัดกุนเพียบเมียนตีกำนาโนเรจัตินีพนมเป่งชมูมมตุลาจีจำนวยกาบากบ่อเอสกาวเตอร์เมียนตีกำนาโนแคดโปสัตหนึ่งชมูเมาเอ็งจีบกเลิกเปิดเมียนตีกำนาโนแคดสไวเรียง ปุกวดบานสลับโดยซาตายปุอุตเตียมบานประหาโนซาเทรนารอดแอฟริกันดาลกาลปิดไงตีประบายไข่อุสเพียกันลองเตยขยมพองซาวยุทธอาซีเซรีรีกาปิไข่เสียมเรียบบาดเจ็บประมวยไข่กลายเป็นสตรีรักซีเพลเพชมัวปานสกุลเทียได้สะใสบานอ้างถับบานลงตึกสลับโดยซากาบ่งกราบระบอกกรมสันติสกันโดนปิงดังตามจับครูนุ กระทรวงยุติธรรมดังท่าสมนมเรื่องนี้ตลาการกรมปงแต่เสือบังเกตขณะได้สังคมซีเวิลนังปะประชังกรมปงตามดานนังจุมรุ่งดำนาการเสือบังเกตนี้กับปนตาบองไสรบอสไตรรองครัวแลนจองพดังพดอลต่อเตียดปลวกเมียนพระนังเมียนสังคมชนะคดีหลกซานเซลเรียกาจุมเวงป้อดำเมียนนี่ บงสไรระบบแปนสกุลที่ลูกสไรแปนเหม่งกี้ประปะซีสไรปีแคดโปสัตธาจับตังปีคายแมกราดอกไข่อุสเพียสลาคันโดนปิ้งยิริทนีพรมปิ้งแต่งพดอลประมุยเลียนมาเพยประบุนเบิร์นเรียลนึงอังกอหาสับกิโลกรัมจีเรียงรอมุยคายมาดองดำใบอุปทอมดอกโกนโปรได้ปีกาเจื้องอายุประมุยชนะระบบแปนสกุลที่เปิลซูปีเรื่องกิตโทสำหรับโอนสไร
លោកស្រីមេងគីនិយាយពីការឧបត្ថម្ភរបស់សាលាខណ្ឌដូនពេញដែលជួយសម្រាលទុកលំបាកក្នុងការចិញ្ចឹមនិងព្យាបាលជំងឺរបស់ក្មួយដែលជាកូនរបស់លោកស្រីប៉ែនសុគន្ធា អូយអម័យបើសិនតែខ្ញុំប្តឹងផ្ដាល់ទៅលុយកាក់ដូចថាយើងមិនអាចស្នាក់ទេយើងមិនមានលទ្ធភាពអីទៅអង្គការឯកសារជួយអីដែរតែខ្ញុំថាខ្ញុំចូលស្ដឹងផ្ដាល់អីខ្ញុំសូមមកចប់ទៅលោកស្រីមេងគីឲ្យដឹងថាកូនប្រុសរបស់ប៉ែនសុគន្ធាម្ដងមកកាលសម្លឹងមើលរូបថតម្ដាយហើយស្រែកហៅឈ្មោះម្ដាយ កាលពីខែមិនិនាក្រុមអ្នកប្រកបរបរផ្លូវភេទបានជួបជុំគ្នានៅមាត់ទន្លេលើផ្លូវស៊ីសវ័តចម្ងាយ300ម៉ែត្រពីរមណីយដ្ឋានវត្តភ្នំដើម្បីរំលឹកការស្លាប់របស់លោកស្រីប៉ែនសុគន្ធាលោកស្រីប៉ែនសុគន្ធាវ័យ31ឆ្នាំត្រូវបានសាក់សីអាងថាបានរអិលដួលធ្លាក់ចូលក្នុងទឹកទន្លេសាបហើយលង់ទឹកស្លាប់បន្ទាប់ពីរត់គេចពីការតាមចាប់របស់សន្តិសុខខណ្ឌដូនពេញដែលចូលបង្ក្រាបអ្នកប្រកបរបរផ្លូវភេទកាលពីថ្ងៃទី1មករា អ្នកស្រីពេជ្រពូឡែតនាយិកាបណ្ដាញរួមរួមគ្នាដែលធ្វើការលើកកម្ពស់សិទ្ធិអ្នកប្រកបរបរផ្លូវភេទត្រែងថាស្ត្រីដែលធ្វើការក្នុងវិស័យនេះនៅបន្តភ័យខ្លាចពីសវត្ថិភាពដោយការប្រើកម្លាំងបង្ក្រាបក្រោយពេលការស្លាប់របស់ប៉ែនសុគន្ធាមិនទាន់ត្រូវបានដោះស្រាយដោយយុត្តិធម៌នៅឡើយ ក្រុមមកគាត់ជាអ្នកទទួលផលប៉ះពាល់ឬនឹងតល់អ្នកស្រីបន្ថែមថាក្រុមអ្នកស្រីនៅបន្តតាមដានលទ្ធផលសើបអង្កេតរបស់តុលាការនឹងការចាត់វិធានការតាមផ្លូវច្បាប់របស់ក្រសួងពាក់ព័ន្ធចំពោះការស្លាប់របស់លោកស្រីប៉ែនសុគន្ធាបើទោះជាសាច់ញាតិរបស់ប៉ែនសុគន្ធាមិនបានដាក់ពាក្យប្តឹងហើយបានយល់ព្រមទទួលយកប្រាក់ឧបត្ថម្ភពីសាលាខណ្ឌដូនពេញក្តីអ្នកស្រីពេជ្រពូឡែតយល់ថានេះមិនមែនជាសំណងផ្នែកយុត្តិធម៌នៃការ
ដោយឯកគ្រាចការស្លាប់ដែលសាក់សីបានបញ្ជាក់ថាក្រោយពេលប៉ែនសុគន្ធាធ្លាក់ចូលទឹកហើយអ្នកនៅលើទូកទេសចរព្យាយាមជួយស្រង់ចេញពីទឹកតែត្រូវក្រុមសន្តិសុខហាមឃាត់មិនឲ្យជួយក៏ប៉ុន្តែរបាយការណ៍របស់ប៉ូលីសបានបញ្ជាក់យ៉ាងខ្លីថាប៉ែនសុគន្ធាស្លាប់ដោយការលង់ទឹក តែมันបានបញ្ជាក់លម្អិតពីដើមហេតុនៃការស្លាប់នោះទេកាលពីថ្ងៃទី24មករាលោកហេងសំរិនប្រធានរដ្ឋសភាបានបញ្ជូនលិខិតចំនួន3ឆ្បាប់របស់ក្រុមតំណាងរាជគណៈបកប្រឆាំងដែលទាមទារអន្តរាគមន៍រោគយុតិធធម៌ករណីការស្លាប់របស់លោកស្រីប៉ែនសុគន្ធាទៅក្រសួងយុតិធធម៌ក្រសួងកិច្ចការនារីនិងក្រសួងមហាផ្ទៃអ្នកនាំពាក្យក្រសួងយុតិធធម៌លោកចិនម៉ាលីននៅថ្ងៃទី22ឧសភាបញ្ជាក់ថាសំណុំរឿងនេះក្រសួងបានចាត់ឲ្យសាលាដំបងរាជធ
ដំណាងតុលាការក្រុងភ្នំពេញមិនទាន់ឆ្លើយតបនឹងសំណើសុំព័ត៌មានអំពីករណីនេះនៅឡើយនៅថ្ងៃទី20ពីឧសភាចំណែកអ្នកនាំពាក្យក្រសួងកិច្ចការនារីបានបង្វែររឿងនេះទៅឲ្យមន្ត្រីជំនាញរបស់ខ្លួនអាស៊ីសេរីមិនអាចតាក់ទងប្រធាននាយកដ្ឋានការពារផ្លូវច្បាប់នៃក្រសួងកិច្ចការនារីអ្នកស្រីកេតមារតីបានទេនៅថ្ងៃទី20ពីឧសភាចំណែកអ្នកនាំពាក្យក្រសួងមហាផ្ទៃវិញលោកខៀវសុភ័ក្របញ្ជាក់ថាការស្លាប់របស់លោកស្រីប៉ែ
ពីការបោះឆ្នោតធ្វើជាអសីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនប៉ុន្តែបច្ចុប្បន្នរបស់ក្រុមសន្តិសុខក្នុងការស្លាប់របស់លោកស្រីប៉ែនសុគន្ធាប្រចាំបីសម័យពេលថ្ងៃលោកជុំពេទ្យបញ្ញាទៅមានផ្លូវដើម្បីដោះស្រាយតែយើងមានប្រចាំត្រឹមនៅក្នុងសុខភាពនៅក្នុងការដោះស្រាយដាតាពីបាតកម្មរបស់ចេញទេដូច្នេះទុកត្រង់ទៅតាមបណ្ណាការចុះ ទោះបីជាយ៉ាងណាក៏ដោយការពីថ្ងៃទី9មេសាស្ត្រីរកស៊ីផ្លូវភេទម្នាក់បានចោទកងសន្តិសុខខណ្ឌដូនពេញពីបទប្រហិង្សានិងមានចេតនាវាយសម្លាប់ដោយស្ត្រីរូបនោះអះអាងថានាងកំពុងតស៊ូមតិទាមទារយុត្តិធម៌សម្រាប់លោកស្រីប៉ែនសុគន្ធាលោកខៀវសុភ័ក្រលើកឡើងថាស្ត្រីរកស៊ីផ្លូវភេទគួរដាក់ពាក្យបណ្ដឹងប្រសិនបើករណីហិង្សានេះកើតឡើងមែនតំណាងរាស្ត្រមកពីគណៈបកប្រឆាំងអ្នកស្រីមូសុខួរកំពុងតាមដានការចាត់វិធានការ
แปนสกุลทีเขาเดินทีอัพมินสุดของปีจากในแปนสกุลทีนี่เขาจะช่วยออยเมียนนิตอนอภิเษกและช่วยออยเมียนกาปลาอมนายก็โดยหุบกรมแดนโดยอัพมินกรมแดนตัวที่สองนู่นยืมเหมือนจังคืนจังที่บองไส้ระบบแปนสกุลที่ลูกไส้แปนเมงกี้บัญเจธาเพราะเส้นบาสลาคันโดนปิ้งชุบดอกกาอุปทอมดอกกลมเพราะระบบแปนสกุลที่มุนกากำนัดนุลูกไส้หนึ่งสไปนโรคจำนวนแพร่ฉบับดอกไส้เรื่องนี้ขยมสามเซลอาซีไส้พนุ่มปิง
លោកអ្នកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទមុនរ៉េតពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តនាពេលបន្តិចទៀតនេះ លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដារផ្ដោតអំពីអ្នកភូមិស្រះកែស្រុកចុងកើជាង150គ្រួសារទាមទារអត្ថាភិបាលពន្លឿនការសងសំណងដោយសារការប៉ះពាល់ក្រុមហ៊ុនចិនធ្វើទំនប់សង្ស្រែងទី2កិច្ចសន្ទនាជាមួយមេឃុំនៅថ្ងៃនេះលោកនាងកញ្ញានឹងបានស្ដាប់បទសម្ភាសន៍ជាមួយនឹងអតីតមេឃុំស្រុកស្រុកកំពង់សៀមខេត្តកំពង់ចាមមកពីគណៈប
សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រី សេចក្តីរាយការណ៍ពីស្ដា ចាលោកអ្នកស្ដាប់ជាទីមេត្រីរយៈពេលបីឆ្នាំហើយដែលអ្នកភូមិស្រះកែវនៃឃុំពងរស្រុកចង្កាល់ដែលប៉ះពាល់ដីស្រែចម្ការរាប់រយហិកតាដោយសារតែក្រុមហ៊ុនចិនស៊ីឡូហៃដ្រូបានសាងសង់ទំនប់ស្ទឹងត្រែងទី២នោះគឺមិនទាន់បានទទួលសំណងដីស្រែចម្ការមកប្រកបរបរកសិកម្មវិញនៅឡើយទេមន្ត្រីអន្តរក្រសួងរបស់រដ្ឋាភិបាលបានសន្យាថានឹងផ្ដល់ដីស្រែចម្ការថ្មីមកឲ្យពួកគាត់ចាលោកហងសយុទ្ធរាយការណ៍ពីស្រះជុំវិញការតវ
ដោយមានអ្នកបានធ្វើដំណើរតាមគោយន្តនិងម៉ូតូជាច្រើនគ្រឿងសម្រាប់ទៅទីរួមខេត្តរតនមានជ័យកាលពីព្រឹកថ្ងៃប្រហ័សទី18ខែឧសភាបំណងជួបជាមួយអភិបាលខេត្តព្រមទាំងជំរុញឲ្យអាជ្ញាធរពន្លឿនការដោះស្រាយបញ្ហាសំណងដីស្រែនិងចំការមកឲ្យពួកគេឲ្យបានឆាប់រហ័ស ក៏ប៉ុន្តែការធ្វើដំណើរទៅទីរួមខេត្តរតនមានជ័យនោះមិនបានសម្រេចឡើយដោយសារតែកម្លាំងសមត្ថកិច្ចមានប៉ូលីសនិងកងរាជអាវុធហត្ថរបស់ស្រុកចុងកលដាក់រារាំងជាច្រើនកន្លែងមិនឲ្យធ្វើដំណើរតទៅទៀតបានបុរសអ្នកភូមិស្រះកែវម្នាក់ក្នុងចំណោមគ្នាជាច្រើនទៀតដែលនាំគ្នាធ្វើដំណើរសម្ដៅទៅទីរួមខេត្តរតនមានជ័យនោះគឺលោកលីសារ៉េត លោកអះអាងថារយៈពេល3ឆ្នាំហើយដែលរូបលោកក៏ដូចជាអ្នកភូមិជាង150គ្រួសារផ្សេងទៀតបានរងការប៉ះពាល់ដីស្រែចម្ការដោយសារតែក្រុមហ៊ុនចិនស៊ីណូហៃត្រូទៅសាងសង់ទំនប់ទឹកស្ទឹងស្រែងទី2ដោយសារការប៉ះពាល់នេះគឺរដ្ឋាភិបាលតម្រូវឲ្យអ្នកភូមិរបស់គាត់ផ្លាស់ប្ដូរទីលំនៅចេញពីកន្លែងដែលធ្លាប់រស់នៅដោយរដ្ឋាភិបាលបានសន្យាថានឹងចែកដីស្រែចម្ការថ្មីសងមកឲ្យអ្នកភូមិនោះវិញក៏ប៉ុន្តែរយៈពេល3ឆ្នា
ពេលអ្នកភូមិក៏នាំគ្នាឡើងទៅខេត្តរតនមានជ័យបំណងរកជួបជាវាយខេត្រ ប៉ុន្តែត្រូវកម្លាំងសមត្ថកិច្ចរារាំងមិនឲ្យធ្វើដំណើរទៅបានឡើយសមត្ថកិច្ចគេអង់គ្លីសជួយកាក់តាមផ្លូវច្រើនកន្លែងនេះគេឲ្យមករួចដែលយើងរៀបយុទ្ធសាស្ត្របែបផ្សព្វផ្សាយទៅគេមិនដឹងបានមានសំណងនេះវាមាននៅ7-8ហិកតាដែរគេអត់ជួយដោះស្រាយអោយអ្នកភូមិស្រះកែវម្នាក់ទៀតអ្នកស្រីប៉ាងលួងមានប្រសាសន៍ថាចាប់តាំងពីក្រុមហ៊ុនចិនស៊ីណូហៃដ្រូអនុវត្តគម្រោងសាងសង់ទំនប់ទឹកស្ទឹងស្រែងទី 2
nong rui hai. Ka pon tai nea phum ro bok kwat che chran tiet nou mon tuan ban tu tuol sam nong dai srai cham ka vinh nou lai te. Satrai do dal ban che tha kasikor doich nea phum ro bok kwat ku ti peng tu lue dai srai cham ka samrap tveu kasikam chinchem chivit. Pon tai ro hop mok dal pe ni nou tai pum tuan khoeng dai srai thmai nou konlai na ta oy ti peng lue avai. ស្រែហើយដោយការអធិបាយខេត្តថាអបឋមស្រែទីហេតាអស់ជាពលរដ្ឋមានមិនដឹងនៅទីណាអស់ទីណៃក៏នៅតែគ្នាអត់ដីស្រែធ្វើនៅលពូពួកស្រុកខ្ញុំកំពុងនៅក្នុងហេតាទីរុំខេត្តដែរដល់ទៅទៅគណៈស្រុកអុយគេកាក់ខាងនៅក្នុងចំការនេះអញ្ញាធោះស្រុកចុងកលបដិសេធថាគេពុំបានកាក់ដំណើររបស់អ្នកភូមិស្រះកែវមិនអោយឡើងទៅសាលាខេត្តឧត្តរមានជ័យនោះទេ
អភិបាលស្រុកចុងកាលលោករិទ្ធិបៈមានប្រសាសន៍ថាកាលពីព្រឹកថ្ងៃទី11ខែឧសភានៅពេលដែលលោកឃើញអ្នកភូមិជាច្រើននាំគ្នាធ្វើដំណើរតាមគោយន្តនិងម៉ូតូជាច្រើនគ្រឿងនោះគឺលោកគ្រាន់តែឲ្យកម្លាំងសមត្ថកិច្ចកសាកសួររកបញ្ហាប៉ុណ្ណោះលោករិទ្ធិបៈបញ្ជាក់ថាបញ្ហាប៉ះពាល់ដីស្រែចម្ការរបស់អ្នកភូមិស្រះកែវដោយសារតែក្រុមហ៊ុនចិនសាងសង់ទំនប់ទឹកនេះតាមលោកដឹងគឺមន្ត្រីអន្តរក្រសួងបានធ្វើការ
ចង់ឲ្យគាត់លឿនហើយឆុងវាមិនញ៉ាំប្រសប់ខែទាំងតែឲ្យបងប្អូនចង់ឲ្យគាត់មកយូរចង់ឲ្យតែគាត់បានទៅឆាប់ឆាប់ហើយរឿងនេះមិនមែនរឿងបោះប្រុករឿងបោះខែទេអានឹងក្រុមការងារនឹងបោះទទួលអញ្ចឹងឯកសារឯកបានរៀបចំមកហើយហើយចង់ថាទីឈ្មោះនេះវាគេមានបាទដើម្បីខ្លៃខ្លោគេបានចេញទៅជួយជូនគាត់ហើយប្រាថ្នាថាបើមានរឿងនេះអញ្ចឹងអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកខែដតមានជ័យលោកស្រីណារ៉េនមានប្
ចាប់តាំងតែពីក្រុមហ៊ុនចិនស៊ីណូហៃដ្រូចូលទៅអនុវត្តគម្រោងសាងសង់ទំនប់ទឹកស្ទឹងស្រែងទី2កាលពីអំឡុងឆ្នាំ2014បានធ្វើឲ្យប៉ះពាល់ដល់ដីស្រែចម្ការរបស់ប្រជាពលរដ្ឋច្រើនរយគ្រួសារនៅក្នុងភូមិចំនួន4ដូចជាភូមិស្រះកែវឃុំពងរោនៃស្រុកចុងកលនៅភូមិបាក់នឹមនៃសង្កាត់កូនគ្រៀលក្រុងសំរោង និងនៅភូមិចាព្រមទាំងភូមិគោកសំពัวនៃឃុំលំតងរបស់ស្រុកអន្លង់វែងជាដើមខ្ញុំផងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាប កិច្ចសន្ទនាជាមួយមេឃុំនឹងចៅសង្កាត់ចាលោកនាងជាទីមេត្រីសម្រាប់កម្មវិធីកិច្ចសន្ទនាជាមួយមេឃុំនៅពេលនេះសូមលោកនាងកញ្ញាស្ដាប់បទសម្ភាសន៍រវាងអ្នកយកព័ត៌មានអាស៊ីស្រីក៏លោកសោតសុកវឌ្ឍនាជាមួយនឹងលោកសៀងចែតអតីតមេឃុំស្រុកស្រុកកំពង់សៀមខេត្តកំពង់ចាមដែលមកពីខាងគណៈបកសង្គ្រោះជាតិ ចាប់ត្បិតតលោកសៀងចែតបានឈរឈ្មោះជាបេក្ខជននៅឃុំស្រុកណានាទី4នេះក៏ដោយក៏ប៉ុន្តែភរិយារបស់លោកគឺអ្នកស្រីស្រេងសុកខឿនបានឈរឈ្មោះជាបេក្ខជននៃរឿងទី1មកពីគណៈបកសង្គ្រោះជាតិចាលោកនឹងជម្រាបជូនពីបទពិសោធន៍ការងារជាមេឃុំជិត1អាណត្តិកន្លងទៅនេះនឹងការត្រៀមខ្លួនរបស់ភរិយាលោកក្នុងការឈរឈ្មោះជាមេឃុំនេះសូមអញ្ជើញស្ដាប់បទពិភាក្សានេះដូចតទៅសូមជម្រាបសួរលោកមេឃុំបាទបាទជម្រាបសួរ ខ្ញុំមិនខុសទីចិត្តរយៈពេលជាង4ខែមកហើយដែលលោកបានចេញពីពន្ធនាគារមកលោកអាចជម្រាបជូនតកតងស្ថានភាពនៃការបំពេញការងារនិងស្ថានភាពសុខភាពរបស់លោកផ្ទាល់តើរយៈពេលក្រោយនេះមានស្ថានភាពដូចម្តេចដែរបាទខ្ញុំពេលខ្ញុំវិលត្រឡប់ពីពន្ធនាគារមកបាទរយៈពេលនេះវាជាង4ខែថ្ងៃចេញនេះគឺខ្ញុំចេញនៅថ្ងៃទី8ខែ12ហើយខ្ញុំចូលកាន់តំណែងនៅ ថ្ងៃទី12ខែ12ក៏លោកអភិបាលស្រុកនឹងក៏បានមកតែងតាំងខ្ញុំនឹងឲ្យចូលបម្រើប្រជាពលរដ្ឋវិញការផ្ដល់សេវាជូនប្រជាពលរដ្ឋនឹងគឺមានការមមាញឹកបាទហើយចំណែកសុខភាពរបស់ខ្ញុំវាដូចសក់ថ្ងៃនេះឥឡូវវាកំពុងតែឈឺបាទគ្រុនផ្ដាសាយវាតាមធាតុអាកាសប្រែប្រួលបាទអញ្ចឹងខ្ញុំនៅតែប្រឹងប្រែងនៅសាលាឃុំក្រោយមកនឹងដកបាយកភាពក្រុមប្រឹក្សាឃុំតាមក្រសួងហាផ្ទៃ មកពីកូតាសំស៊ីឥឡូវឡើងនាមជាទុកមួយជាទុកឯងមកជានោះហើយមានតែជាទុកពីរមកពីកូតាគណៈបច្ចិជនដល់គាត់នឹងក៏សុខភាពគាត់មិនសូវល្អគាត់ឈឺថើការទៅប្រជុំនេះឡោះទៅយើងដាក់វេនគ្នាឲ្យគាត់មកបំរើនេះខ្ញុំទៅឡោះឬក៏គាត់គាត់ទៅជំនួសខ្ញុំឯណោះខ្ញុំនៅបំរើជាប្រវត្តិនេះរត់ទៅរត់មកបាទ
ហើយទីបញ្ហាផ្លូវសមតិផលអីទៀតដែលក្នុងអាណត្តិរបស់លោកបានស្នើសុំបានធ្វើសម្រេចបាននៅក្នុងអាណត្តិក្រៅទីផ្លូវបាទនេះជារបស់អង្គការមួយដែលខ្ញុំបាទបានកោតសរសើរនឹងជួយថ្លែងអំណរគុណដល់គេចាប់រំនៅក្នុងស្រុករបស់ខ្ញុំដូចជាអង្គការវត្តសេតបាទអង្គការស្ពានអង្គការវត្តសេតនេះគាត់មកជួយនឹងបញ្ហាខាងអនាម័យអង្គការស្ពាននឹងគាត់មកជួយទីភូមិចម្រោះក្នុង តាមជនក្រីក្រប្រជាពលរដ្ឋនៅក្រីក្រអីចឹងទៅគាត់ជួយគាត់មិនមែនជាជាជាប្រចាំរាល់ខែរាល់ឆ្នាំមកហើយនឹងគាត់ចាប់រំទៅនឹងខាងកូម៉ាកូព្រីអីចឹងដែរបាទនេះខ្ញុំជាទៅតាមរយៈទៅតាមអង្គការនានាហើយនឹងក៏នៅក្នុងអាណត្តិខ្ញុំមិនដែរវាមានតាំងពីអង្គការមកព័ន្ធមួយអង្គការទឹកស្អាតហៅ HOV នេះបាទអញ្ចឹងគាត់មកដឹកជូនប្រជាពលរដ្ឋខ្ញុំមើលទៅប្រជាពលរដ្ឋខ្ញុំនឹងគាត់នឹងមានការប្រឹងប្រែង នឹងសបាយចិត្តមកទិញទឹកអូវីនេះបាទក្នុងតម្លៃ1លីត្រអស់ក៏មួយកណ្ដុងហ្នឹងវាប្រហែលជាមក20លីត្រយ៉ាងហ្នឹងនេះយ៉ាងអ្នកដឹកជញ្ជូននេះនៅនេះដែរបាទអញ្ចឹងតម្លៃមកពាន់500ដឹកជូនដល់ផ្ទះបាទអញ្ចឹងគេតាមមួយកាត់បន្ថយដល់ពេលអារោគនៅក្នុងខ្លួនអីនេះអញ្ចឹងគេមានប្រព័ន្ធចម្រោះគេច្រើនណាស់តណាស់បាទការខ្ញុំមិនដាក់ធ្លាប់មានទេពីមុនដាក់មានទេពីមុនបាទ ที่จบปีปัญหาในสมัติพอลในวิธีสร้างการสมรจบานนั่งเงียบมาโชว์ปัญหาในการบอชนาทในปีของมกุฎกรอบที่จบปุ่นทันทีก็อดีตไปจิตรันค่าลูกซิมแซดเต็มมกุฎนั่งตัดตัวเป็นตัวอันพอร์มิทันเหมือนบ้านจอชมุบอชนาทเองให้ก็เหมือนบ้านโชว์ชมุบที่ไปกับจนบอชนาทในน้องอันนัดสนามปีปอนด์ดอกพันธุ์ของมกุฎนี้โลกปัญหาจะรำมันติ้งมีการสับสนายเลยขยมอดเมียนจับรำปัญหานี้หาขยมก็อดเมียนการสับสนายเยอะมีการตรีออดเอาไว้ใช่ไหมบ้านที่มวย ខ្ញុំជាមនុស្សមួយមានប្រជាប្រិយបាទជាមនុស្សមួយដែលធ្វើល្អសម្រាប់ជួយប្រជាប្រិយក្នុងភូមិភូមិរបស់ខ្ញុំហើយវាតព័ន្ធរឿងមិនតិចមិនតួចនឹងធ្វើឲ្យវាបាត់បង់ការចុះឈ្មោះក្រោយមកក៏ខ្ញុំនឹងបានធ្វើល្វែងគេចុះឈ្មោះផតបាទគណៈបដិបពន្ធខ្ញុំឲ្យចូលជាលេខ1បាទអញ្ចឹងខ្ញុំគិតថាប្រសិនបើប្រពន្ធខ្ញុំបាទគាត់ធ្វើការជាមួយក្រុមប្រសាខុំទាំងអស់ត្រូវជាការបោះឆ្នោត ในไงขมกนี่จังรู้มาประกาศได้ว่าเธอกาบานล้อได้ขยมบานจะเรียกจูนทางได้ยังทักขยมไปชอบสลับไข่โกบานได้บ่ารัวประพลยมในคุมเต้ขยมแต่ในสลับด้วยก็แต่ในไข่เต้มาช่วยการเงินสังคมด้วยขี้เนื้อเต้เพราะสั้นบ่าฉบับเดียวต่ำไรหรือโกกันนักปะหรือบ่ยมกว่าต่ำไรท่าอะไรบอชนาวรู้เรียนการชุบเหมือนจีคืออันนี้คือเหมือนแม่นหรือบอการเคยนี่คือฉบับเกอเอาแต่ต่ำไรท่า เพื่อบอชนาวด้วยลูกเสียงชาติจะจบชั่วโมงในขนมบัญชีบอชนาวในชั้นปีปอนด์ดับเบิลนี่แต่ไม่จะบอกปีปอนด์ดับเบิลนี่ลูกเสียงชาติมีชั่วโมงในขนมบัญชีเฮ้ยคือขณะปะจะชุบบัญชีเจียดทำไมจังอ๊อดันใบเกลียไปกับเพียบลางเว้นนั่งสนาวเตยกระทรวงมหาดไทยนุ๊กเปย์นุ๊กขยมนั่งเกอเอาหนึ่งขยมสนดับปีชาวในเล็กมวยเว้นบ้านบ้านแต่ยังน่าจะได้เจ้าในซาใจท่านเพียบนั่งแถวบ้านฟลักโดลูกเสียงชาติเหมือนบ้านโชว์ชั่วโมงสิไปกี่จนเตะพอพ้
ទៀតឬក៏អាចនឹងមានការប្រែប្រួលបានណាបាទខ្ញុំការគ្រប់គ្រងមិនគ្រប់គ្រងនេះខ្ញុំមិនទៅវិនិច្ឆ័យតែលើនេះទេយើងចាំស្ដាប់ទៅលទ្ធផលនៅថ្ងៃទី 4ខែ6នឹងបាទលទ្ធផលល្ងាចមកប្រាំមក6ដឹងសំបីជាមិនបានឈរឈ្មោះជាបេក្ខជនក៏ដោយចុះលោកក៏ជាអ្នកដែលរួមរស់នៅជាមួយក្រុមគ្រួសារជាមួយលោកស្រីអាជីវពលរបស់លោកដែលជាបេក្ខជនលេខរៀងទី1ដែរថាតើមានវិធីសាស្ត្របែបណាក្នុងការប្រកួតប្រជែងនៅពេលខាងមុខនេះដើម្បីយកឈ្នះក្នុងការប្រកួតប្រជែងបេក្ខជនឈរឈ្មោះរបស់ឆ្នោតនៅឆ្នាំ 2022 នេះបាទថាឡើយអត់មានសិទ្ធទេតែប្រពន្ធរបស់ខ្ញុំតំណាងឆោជាតែកជនលេខ 1 មកពីគណៈបកប្រជាជាតិបាទអញ្ចឹងជាប្រពន្ធរបស់ខ្ញុំទេបើសិនជាបាទការខុសឆ្គងយ៉ាងណាថ្ងៃអនាគតរបស់ឆ្នោតនៅកមុខប្រកាសជាប់ទៅអ្វីដែលគាត់ធ្វើខុសឆ្គងអ្វីមួយខុសចាក់វិច្បាប់បាទអានឹងគាត់ត្រូវទទួលទោសប្រសិនបើគាត់មានការយកលុយខំទឹកលើទឹកអីអាសូមបងប្អូនផ្ដល់មកឲ្យខ្ញុំបាទ
chẳng bàn này thả cả bà đánh nhà chất bên này của phụ hồ đấy có sân ba chứa miền phò của phôn là bọn lục sinh chất to bàn phó phim này khủng lục miền cả bà đánh nhà chất bàn mà xin đẹp cả giá hạ ca cho mùi con bày bỏng ra với chiếc bà rõn được về khám mục nào bạn nếu chiếc sâu một phim liêu tất đó bộ phô với chiếc bà rõn này cũng chỉ xa qua đồng miền thằng ốc bà đoàn chân và sân dịch quát thơ và vay môi thằng đai bà khóc vì rằng là mối phim của nâng thôi ca này nó mình cai tầm rơi hay nâng khi ông pra quát à đối chiếc khi ông dịch rưu bà quát chân bà thơ ở vay cái đó dường thôi tạm chết mắt dường mà ai không chết bạc thế hay nâng quát nâng à cổ prang prang thơ tạm nhồng mà khi ông được không chịu chạy thả đôi chân này chia ca nghe chúng phụ một phần bà chia miền ca chọc nào tới thằng và phần bà lộ là chia phải cái chân lễ riêng thì mùi nâng lúc nâng nay nó mới quạt trời cả bóng phinh ca nghe chung và chia bà rõn nâng à vây đây chỉ ca nghe ảnh thực hiện phần đạo ca bóng phinh nơi chúng phúc mục nơi khá đoàn phê chọc cho nó mà bà vì miền ấy ca nghe được báo với tôi được tìm được bà rõn bà chẳng khang bóng phinh phía được cái chúng phúc mục đang bây chung và chia bà rõn đôi chìa ca phát đo xe va ai cái xa xe xe quạt màu phân phép được phát đo xe va ai chẳng bà chạy đầy thli bà chạy tì lầm nơi ấy chẳng quạt thơ chung là bà nâng tức hay là bất bà chạy cầm nát ấy khóa là bất cầm nát ấy nâng dương thơ cầm nát ấy xong sọc tức บ่าเนี่ยตะปั้นนั้นอ๋อคุณครามนั้นแต่ลูกเสียงจ๋าสําหรับการផ្ដល់បទសម្ភាសជាមួយអាវីសេរីនៅពេលនេះបាទបាទបាទអរគុណបាទជំរាបលាបាទលោកនាងកញ្ញាទៅបានស្ដាប់បទសម្ភាសរបស់លោកសុតសុផតនាជាមួយនឹងលោកសៀងចែតអតីតមេឃុំស្រោត្រុកកំពង់សៀមខេត្តកំពង់ចាមមកពីគណៈបកសង្គ្រោះជាតិ ឃុំសង្កាត់របស់លោកអ្នកមានបញ្ហាអ្វីធំជាងគេដែលលោកអ្នកចង់ឲ្យក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិថ្មីដោះស្រាយឲ្យបាននោះពួកខ្ញុំឡប្រងព្រោះសាររងឯងកំពុងរឿងដីធ្លីឈោមខ្លាំងអូនហើយម្យ៉ាងទៀតនិយាយគាត់អស់មន់ញុំលីងហើយខ្ញុំរងឯងមានលមន់ហ្នឹងឯងគាត់ដោះស្រាយជីវភាពព្រោះសារពេលខ្ញុំបានដឹងរីកាប្រាប់គេប៉ុន្តែគេអត់មានរយយុទ្ធធម៌ពួកខ្ញុំទេ ขณะปะนาได้ลูกเนี่ยกระทามีสมรรถภาพดอสไลปัญหานี้บ้านยังบอกชอบบอกเรื่องเพื่อเนี่ยละอ้อมือตะเคยเนี่ยน้องตาอาจต้องแกะบ้านเนี่ยน้องไงมกเตี้ยนึงเราจะทอยพวกยมนึงบันบ่อยดองน้องจองคลาสไม่คมจะหายโยไม่คมทำไมเจ็ดดังยังไม่ขี่มือเกยยังไม่ยมกัดเป็นจัดเต้ไม่คมรองไงกว่าเมียนรอออกเมียนมือคว้าคุ้มใจพวกยมบอกยมเวทเนียนะรองไง បាទជាបន្តទៅទៀតនេះខ្ញុំបាទមួងណារ៉េតសូមជូនព័ត៌មានបញ្ចប់នៅក្នុងពេលដែលគណៈបកនយោបាយកំពុងធ្វើយុទ្ធនាការឃោសនារកសម្លេងគាំទ្រសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាសង្គមស៊ីវិលទទូចឲ្យអ្នកឃោសនាបកនយោបាយទាំងអស់ជៀសវាងការប្រើប្រាស់នៅសារទាំងឡាយណាដែលបង្ហាញនៅការគំរាមកំហែង បំផុតបំភ័យនិងប្រមាថបកនយោបាយផ្សេងទៀតដែលអាចបង្កជាហិង្សាការអំពាវនាវរបស់សង្គមស៊ីវិលធ្វើឡើងខណៈដែលគេសង្កេតឃើញថាអ្នកឃោសនាបកនយោបាយមួយចំនួននៅប្រើសារគម្រាមកំហែងនៅឡើយសកម្មជនបកប្រឆាំងនៅខេត្តក្រចេះចោទអាជ្ញាធរមូលដ្ឋានមកពីគណៈបកប្រជាជនកម្ពុជាថារៀបរៀងពលរដ្ឋមិនអោយចូលរួមក្នុងយុទ្ធនាការឃោសនាបោះឆ្នោតរបស់គណៈបកសង្គ្រោះជាតិ ការចោទប្រកាន់នេះធ្វើឡើងនៅគ្រាដែលអាជ្ញាធរភូមិកពោសង្កាត់អូរឫស្សីក្រុងក្រចេះបានហាមពលរដ្ឋណាដែលធ្លាប់ទទួលអំណោយពីគណៈបកប្រជាជនកម្ពុជារួចហើយមិនត្រូវចូលរួមយុទ្ធនាការឃោសនាបោះឆ្នោតឲ្យគណៈបកនយោបាយផ្សេងឡើយវិទ្យាស្ថានជាតិប្រជាធិបតេយ្យសម្រាប់កិច្ចការអន្តរជាតិហៅកាត់ថា NDI នៅព្រឹកថ្ងៃទី20ពីខែឧសភាម្សិលមិញនេះធ្វើវេទិកាប្រជាពលរដ្ឋជួបជាមួយបេក្ខជនឈរឈ្មោះបោះឆ្នោតជ្រើសរើសមេឃុំនៅស្រុកសង្កែខេត្តបាត់ដំបង ប្រជាពលរដ្ឋដែលសួរសំណួរក្នុងវេទិកានេះលើកឡើងពីកង្វល់នៃភាពខ្វះការងារធ្វើនៅក្នុងស្រុកនិងបញ្ហាគ្មានទីផ្សារសម្រាប់លក់ផលិតផលរបស់ពួកគាត់ចង់បានមេឃុំណាដែលមានសមត្ថភាពជួយដោះស្រាយបញ្ហាទាំងនេះឲ្យមានប្រសិទ្ធភាព លោកនាងកញ្ញាជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះ យើងខ្ញុំសូមជូនពរលោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយ ចា៎នាងខ្ញុំម៉ៃសុធានីខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា បាទសូមជម្រាបលា